សួស្តីទៅជនអ្នកគ្នាទស្សនាគម្រូរយន្តអាចបៃរយសាមតម្លើងគុតចង្គៀងបក្រឿងទៀតទស្សនាគម្រូចង្គៀងរបស់បៃរយសាមដែលបានធ្វើការផ្លាស់ប្តូរគុតភ្លើងចង្គៀងភ្លឹកខ្សោយវាបាក់មើលផ្លូវគឺអាចជ្រើសបានដោយផ្លាស់ប្តូរគុតចាស់បាទការគុតចាស់តម្លើងនឹងគុតថ្មីនេះគឺជាការគុតមានដែនកម្រិត A+ដែលមានម៉ាកសញ្ញានៅលើកញ្ចក់ការគុតសម្គាល់ពីគុណភាពម៉ាករបស់ហាងលេងឡានហើយយើងមានធានាត្រឹមត្រូវជាមួយនឹងអំពូលដំភ្លើ
ង្គៀងរបស់អតិជននិងការភ្ជាប់ភ្លើងទៅតាមស្តង់ដារប្រព័ន្ធភ្លើងឲ្យបានត្រឹមត្រូវនិងសុវត្ថិភាពក្នុងការប្រើប្រាស់បំផុតសម្រាប់អតិជនកម្រិតភ្លើងនៅខាងមុខនេះគឺជាពន្លឺដែលខ្ញុំតែងតែបង្ហាញហើយដែលក្រោយផ្លាស់ប្ដូរហើយគឺភ្លឺច្បាស់នៅខាងមុខរថយន្តដើម្បីមើលផ្លូវច្បាស់អតិជនអាចជើញមកដោះស្រាយនិងផ្លាស់ប្ដូរកែកុចចាស់និងដំឡើងកុចថ្មីដោយគម្រោងរថយន្តនេះភ្លើងកុចភ្លើងកោតបាទនេះគឺជាភ្លើងហ្វាភ្លើងហ្វានេះគឺសម្រាប់ជះឆ្ងាយគឺពិតជាភ្លឺមែនតើនៃឈុតគុជនៃគុណភាពពន្លឺរបស់គុជ BMLN A+ អញ្ចឹងរថយន្ត330អតិជនគឺអាចតម្លើងគុជនេះបានដូចគ្នាលើងភ្លឺច្បាស់ជាងគេហើយបាទទាំងរូបរាងចង្គៀងក្រោយតម្លើងហើយគឺយើងពោលលាកញ្ចក់ចង្គៀងឲ្យថ្លាថ្មីឡើងវិញសម្រាប់ចង្គៀងអតិជនអញ្ចឹងរថយន្តអតិជនដែលភ្លើងខ្សោយកំត្រាំបើកភ្លើងខ្សោយទីណីអាចអញ្ជើញមកដោះស្រាយនៅលេងឡើងបានហើយរថយន្តនេះក៏មានតម្លើងម៉ូទ័រឡុកបាទតិចក្រោបล็อกកដោបតិចនេះអូតូដែលតិច330រថយន្តជនពេលล็อกមិនកដោបគឺអាចដំឡើងបានដូចគ្នានៅពេលដែលយើងចេញពីរថយន្តយើងចុចទៅលេล็อกវានឹងអូតូកដោបតែម្ដងជៀសវាងការប៉ះពៀនៅពេលដែលយើងទុករថយន្តចោលតិចនេះហើយបង្កើនភាពទំនើបទៅលើរថយន្តផងដែរពេលយើងអានล็อกចូលរថយន្តវិញវានឹងអូតូបើកដោយខ្លួនឯងតែម្ដងទាំងសងខាងគឺយើងដំឡើងបានទាំងពីរជាមួយនឹងម៉ូទ័រជប៉ុនដែលធានាគុណភាពប្រើប្រាស់រឹងមាំធន់បាទបែបនេះហើយនឹងមានបន្ថែមជាមួយនឹងកុងតាក់ស៊ីនៅខាងក្នុងកុងតាអាចចិច្ចបជាពីក្នុងរថយន្តនេះបានតែម្ដងអញ្ចឹងរថយន្តជនដែលមិនមានមុខងារម៉ូទ័រតិចក្តោបអូតូនេះទេគឺអាចតម្លើងបានដូចគ្នាអរគុណច្រើនបាទចង់ឲ្យបន្ថែមសាកសួរលេខទូរស័ព្ទនៅខាងលើឬចូលរថយន្តមកហាងផ្ទាល់តែម្ដងបាទអរគុណដែលតែងតែគ្រប់គ្រងលេខឡាន